វៈធផ្ដាច់ប្រលឹងអូម៉ាទីវាយយកយកចាប់ពីវាយវាយចាប់ពីពួកយកអូម៉ាទីតវាយយកចាប់ពីវាយចាប់ពីពួកយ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 កអូខ្ញុំមកទីកន្លែងណាអូតាំងសើខុសហើយមិនដឹងចុច subscribe និងចុចសញ្ញារកកណ្ដឹងបើណាអូយ